បាទជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទអឺថ្ងៃមុនខ្ញុំបានសន្យាថានឹងចេញវីដេអូវែងជូនបងប្អូនអញ្ចឹងណាបាទថ្ងៃនេះយើងមកដឹងពីគុណប្រយោជន៍របស់ម្នាស់ដែលអាចជួយយើងបានច្រើនបាទជាពិសេសសម្រាប់បងប្អូនដែលមានបញ្ហាជ្រុះសក់ក្បាលបាទយើងឧស្សាហ៍ហូបផ្លែម្នាស់ឬក៏យើងយកម្នាស់ទៅអាំងបុកយកទឹកមកហូបបាទវានឹងកាត់បន្ថយការជ្រុះសក់បាទហើយអ្វីដែលសំខាន់នោះគឺវាជំនួយដល់សុខភាពភ្នែកយើងធ្វើឲ្យភ្នែកយើងអឺភ្លឺថ្លាផងដែរអញ្ចឹងពុកម៉ែបងប្អូនទាំងអស់បាទអាចឧស្សាហ៍ហូបផ្លែម្នាស់ឬក៏យើងយកម្នាស់ទៅអាំងហើយយកបុកយកទឹកហូបអញ្ចឹងណាបងប្អូនបាទហើយនេះគឺជាព័ត៌មានដែលខ្ញុំទើបតែទទួលបានថ្មីថ្មីទេបងប្អូនប៉ុន្តែគ្រាន់ថាអត្ថប្រយោជន៍ម្នាស់ហ្នឹងគឺវាមានយូរហើយតែគ្រាន់តែថានេះខ្ញុំទើបតែស្រាវជ្រាវឃើញអញ្ចឹងណាអញ្ចឹងបងប្អូនទាំងអស់គ្នាម្នាស់ក៏មិនថ្លៃប្រហែលដែរបងប្អូនអឺឥឡូវឃើញថាគេលក់1 1000 1 2000អីទេប៉ុន្តែខ្ញុំមិនដឹងថាម្នាស់មកពីខាងណាណាបើយើងនៅតាមស្រុកស្រែយើងដាំតែខ្លួនឯងទៅវាសុវត្ថិភាពជាងការទិញគេវាមិនសូវមានសុវត្ថិភាពទេតែយើងអាចអឺដូចថាញ៉ាំបានអញ្ចឹងណាបងប្អូនបាទហើយបើបងប្អូនបានមើលវីដេអូនេះហើយសូមកុំភ្លេចអឺជួយចែករំលែកដល់ពុកម៉ែបងប្អូនយើងដែលគាត់អឺអត់ទាន់បានដឹងអញ្ចឹងណាហើយក៏សូមអរគុណបងប្អូនទាំងអស់គ្នាដែលតែងតែគ្រប់គ្រងកាបូបដែលខ្ញុំលក់10000 10000នេះកាបូបហ្នឹងអឺមាន3ថតណាបងប្អូនគឺស្អាតស្អាតមែនតើហើយចង់បញ្ជាក់ថាកាបូបនេះដែរគឺខ្ញុំយកមកពីចិនខ្លួនឯងហើយបើយើងទិញនៅស្រុកខ្មែរមួយសិត10រៀលទេតែខ្ញុំអឺទិញពីចិនមកខ្ញុំលក់ធូធូចែកឲ្យបងប្អូនប្រើអញ្ចឹងណាបាទហើយបងប្អូនយកចាប់ពី4កាបូបឡើងទៅខ្ញុំ free សេវាដឹកហើយមួយទៀតសម្រាប់បងប្អូនដែលអឺជិះម៉ូតូទៅណាឆ្ងាយឆ្ងាយឬអ្នកដឹកជញ្ជូនអីចឹងណាបងប្អូនអាចទិញអានេះយកទៅដាក់បានយើងមើល location មើលអីបានអញ្ចឹងណាបងប្អូនបាទហើយអាហ្នឹងមួយតែ5ដុល្លារទេអាហ្នឹងខ្ញុំ free ដឹកតម្លើងឲ្យតែម្ដងអញ្ចឹងណាបងប្អូនបាទហើយក៏សូមអរគុណពុកម៉ែបងប្អូនដែលតែងតែគ្រប់គ្រងនិងអឺមើលវីដេអូនិងជួយ share វីដេអូរបស់ខ្ញុំអញ្ចឹងណាមិនថាវីដេអូវែងឬវីដេអូខ្លីព្រោះអីពេលខ្លះខ្ញុំអវលលក់ដូរដែរអត់សូវមានពេលកាត់វីដេអូឲ្យបងប្អូនទេអញ្ចឹងបើសិនជាអឺមានពេលកាត់ខ្ញុំក៏ឆ្លៀតកាត់ហើយខ្ញុំក៏ផុសអឺពីអត្ថប្រយោជន៍ផ្លែឈើផ្សេងផ្សេងឬក៏អឺដើមឈើផ្សេងផ្សេងឲ្យបងប្អូនបានមើលទាំងអស់គ្នាបាទ។